សម្រាប់ពុកម៉ែបងប្អូននៅថ្ងៃនេះគឺខ្ញុំ surprise មែនទែនមិនបាន surprise ខ្ញុំមិនមានការបោកប្រាយទេគាត់មានការជិតយ៉ាងអញ្ចឹងឥឡូវចេះឥឡូវចេះមកគេឥឡូវចេះបាទបាទឥឡូវចេះសម្រាប់ពុកម៉ែបងប្អូនឥឡូវខ្ញុំនិយាយតិចបាននេះឥឡូវបងប្អូននិយាយតិចបានទេបងឥឡូវហៅសុំបងសុំនិយាយតិចបានទេសុំតិចឥឡូវចេះបងរៀនតិចអ្នកនេះឲ្យស្ដាប់និយាយបើបើសិនជាបងមិនឲ្យខ្ញុំនិយាយមិនដឹងហេតុផលអញ្ចឹងទស្សនវិកជនទាំងអស់ដូចជាអតីតអតីតជនគាត់ថាខ្ញុំមកក្រោយអញ្ចឹងហ៎ឥឡូវចេះដើម្បីកុំឲ្យមានការងៀងឆ្ងល់ដើម្បីកុំឲ្យមានការនៅតែពាក់ព័ន្ធជាមួយគ្នាទៀតរៀបចំស្អែកនៅថវិកានៃការប្រាក់ក៏ដូចជាប្រាក់ដើមរៀបចំជូនគាត់ទាំងអស់គាត់រៀបចំជូនស្អែកគាត់មានបញ្ហាព័ត៌មានហ្មងក៏បានបាទព័ត៌មានហ្នឹងបានគាត់រៀបចំការប្រាក់ឲ្យខ្ញុំតាមប្រតិនេះការប្រាក់មកបានសើអាចមើលមកបានការឆាតទៅម្ចាស់លុយដើមណាមើលមកបានក្រុមការងារសន្យាឲ្យការប្រាក់ទាំងអស់អូខេឥឡូវអាចគាត់និយាយមកបានសិនកុំជឿយើងនិយាយយកឈ្នះវេលាម៉ោងថ្ងៃនេះវេលាម៉ោង7ទៅវេលាម៉ោង4:54នាទីខ្ញុំបានឆាតទៅលោកស្រីម្ដាខ្ញុំថាបានបោកការប្រាក់បងលីនបន្តិចតើប៉ុន្មានពូម៉ាក់បាទនេះបានន័យថាគេចិត្តចង់សងទេណាម៉ោងថ្ងៃនេះថ្ងៃនេះម៉ោង4:54នាទីខ្ញុំប្រាប់តែគេឆាតខ្ញុំហ៎រឿងខ្ញុំចាស់លុយតនេះឆាតមកបងអូនខ្ញុំហ្នឹងបងអូនខ្ញុំចាស់លុយមែនដល់ខ្ញុំសិនម៉ោង4:54នាទីខ្ញុំបានឆាតទៅគាត់ប្រាប់ថាបានបោកការប្រាក់ទាំងអស់ឲ្យខ្ញុំខ្ញុំចង់បងថ្ងៃហ្នឹងដោយសារឥឡូវខ្ញុំរកទៅយកថវិកាបានហើយហីអូខេខ្ញុំបញ្ចេញដីខ្ញុំហើយហីអញ្ចឹងថាអាចសងវិញទាំងដើមទាំងបាទអញ្ចឹងម៉ោង4ព័ត៌មានមកបានរៀបចំទៅណូណូមិនមែនទេអាចមើលបានមើលបានយ៉ាងម៉េចឥឡូវម៉ោង4:54នាទីគាត់ពីពីណាទេថាទេបាទបាទអញ្ចឹងឥឡូវគាត់និយាយឥឡូវបងវិញតែជាម្ចាស់លុយឥឡូវគាត់ថាគាត់មានដំណោះស្រាយថ្ងៃស្អែកយ៉ាងម៉េចវិញបងដំណោះស្រាយយ៉ាងម៉េចបងបើស្អែកខ្ញុំទៅបើកនៅធនាគារបានលុយហ្នឹងអរិឥឡូវថ្ងៃស្អែកគាត់នឹងដាក់មុខលេខាព័ត៌មានតតែអ្នកសាព័ត៌មានមកបានដោះស្រាយខ្ញុំខ្ញុំសូមនិយាយទៅទៀតថ្ងៃមិញ FA ខោមកខ្ញុំបាទក្រាបបងអ៊ីណូនំតតែគេថាណារៀបចំណូខ្ញុំឆាតសុំឲ្យគាត់និយាយមើលកាមេរ៉ាផងកាមេរ៉ាអាចចាប់បានដើម្បីកុំឲ្យពួកម៉ែប្អូនខ្ញុំមានថាយល់ច្រឡំណាអេបអេបានខំខ្ញុំថាបងអ៊ីណូមានបរិសម្នាក់ឈ្មោះហេងបូរីមកបើកសាយយកលុយ10000ដុល្លារថាមិនបានគាត់មុនទៅបើកអត់មានប្រាប់ខ្ញុំមុនអញ្ចឹងបើគាត់បានប្រាប់មុនខ្ញុំយល់ខ្ញុំយល់បាក់ដឹងគាត់ទៅបើកខ្ញុំនឹងរៀបចំតែវិការដាក់ចូលហើយអញ្ចឹងពួកម៉ែបងប្អូនខ្ញុំមិននិយាយខុសទេម៉ោង4:54នាទីខ្ញុំបានឆាតទៅហើយយល់ថាគេបានបោកការប្រាក់ឲ្យខ្ញុំបន្តិចទាំងអស់ប៉ុន្មានបាទបាទខ្ញុំមានឆាតទៅបងស្រីគាត់វិញបាទឥឡូវចេះកុំឲ្យវាឆ្ងាយច្រើនរយៈពេលស្អែកនេះខ្ញុំរៀបចំចំចាប់តែឲ្យទាំងអស់ហ្មងបាទបាទតោះឥឡូវបងស្រីឥឡូវខ្ញុំប្រាប់ហើយក្លាក់ខាចង់និយាយថាទី1 2020ខែ8ថ្ងៃទី5ដែលគាត់កម្ចីចំនួន10000ដុល្លារការប្រាក់10150ប៉ុន្តែគាត់សុំរយៈពេល6ខែបាទបងជិញជិញមកឥឡូវបងស្រីមកផាត់បងអាចជាគាត់បាទយើងបាទមកនិយាយបងអត់មកផាត់ទេបាទនឹងនិយាយមកបងយ៉ាងមិនដែររឿងរ៉ាវហ្នឹងឥឡូវចែខ្ញុំចង់និយាយចែកិច្ចសន្យាដែលគាត់ខ្ចីខ្ញុំហ្នឹងគឺ2021ខែ5អរអធិស្ឋាន2020ខែ8ថ្ងៃទី5អញ្ចឹងគាត់ខ្ចីខ្ញុំរយៈពេល6ខែអញ្ចឹងក្នុង10000ហ្នឹងគឺការ150ក្នុង1ខែចាប៉ុន្តែវាចប់នៅក្នុង2021ខែ2ថ្ងៃទី6ដែលគាត់ចេញសាយចាយើងឲ្យគាត់ម្លងចាំមួយថ្ងៃព្រោះថ្ងៃខ្ចីអញ្ចឹងយកគិតទេបងប៉ុន្តែការប្រាក់ក៏បង់ឲ្យតែមួយខែគាត់ចាតបពីនឹងទៀតខ្ញុំតែងទៅសួរមកចាយការប្រាក់មកចាយការប្រាក់ឡើងណាដល់ស្រីលុយឲ្យខ្ញុំហើយឡានណាក៏លោកបានរងថ្ងៃមួយថ្ងៃពីរថ្ងៃបីអាចចូលក្នុងឡាយក៏បានណាហើយទី2ក្នុងខែមុនខែទី6ណាគាត់លេងតុងទីនដាញ់រហូតងាប់រហូតគាត់ថានឹងដោះស្រ័យលុយសងខ្ញុំសងបងខ្ញុំមកការប្រាក់ឥឡូវអរគុណច្រើនឥឡូវខ្ញុំចាំនិយាយសិនបាទឥឡូវអូគាត់និយាយហើយបន្តមកទៀតបងខ្ញុំឈឺខ្ញុំកំរគាត់ទៀតតាពូម៉ាក់លោកអ៊ីណូជួយដោះស្រ័យការប្រាក់ទៅបណ្ដាមិនបានណាចាហើយគាត់ដល់ឲ្យទៀតគាត់សន្យាកុហករហូតបានទុកចិត្តបានចុះរំរំអ្នកដីអាចមើលហើយមើលទៀតខ្ញុំសុំបើស្អីអស់ក្នុងខែហ្នឹងមិត្តភក្តិបងប្រាប់ប៉ុណ្ណឹងចុះរំរំអ្នកដីឥឡូវស្ដាប់គាត់និយាយឥឡូវខ្ញុំសុំនិយាយបែបនេះចាក្នុងខែហ្នឹងថ្ងៃបរិវត្តតែទីម៉ាក់អ្នកដឹងទេណាគាត់សន្យាឲ្យខ្ញុំគាត់តើទីខ្ញុំតបោកគេបងប៉ុន្តែតែទូទាត់ទេបោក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 
វាធ្វើថោកទៀតអញ្ចឹងឥឡូវចាំមកខ្ញុំនិយាយវិញបងតោះបងសុំស្ងៀមសិនបងនិយាយសិនបងនិយាយសិនហើយគាត់និយាយសិនគាត់និយាយសិនចាំខ្ញុំបកស្រាយតាមក្រោយគាត់ឲ្យខ្ញុំបោកជារួពេកប៉ុន្តែគាត់មិនដែរថាពួកជួយបោកការព្រះឲ្យបងខ្ញុំមកទេតើខ្ញុំសួរបានថាឲ្យបោកបោកបោកតាមក្នុងបងក្នុងទូសាប់តេឡេក្រាមទេប៉ុន្តែអត់ដែរយកលុយមកខ្ញុំទេដល់ហូតថ្ងៃមហោះក្នុងខែ5ហ្នឹងណាគាត់ថាឲ្យការព្រះទូទាត់តតាឥឡូវគាត់ថាល្បិចទៅសេចឹងទៀតហើយនេះគឺល្បិចរបស់គាត់នេះល្បិចសាហាវបងប្អូនល្បិចរបស់គាត់ទៅពេលចាំវាហួស3 4អាទិត្យទៀតហើយគាត់លេងតុងទីនដេញហើយហីតែមិនណាឲ្យទេប៉ុន្តែគាត់មានលុយទិញឡានមានបាក់ភាគហ៊ុនលេចកាក់រហូតឡានលក់បានថ្ងៃកត់ទៅពេលខ្ញុំសួរគាត់ថាកូវីដកូវីដតែអាចឆែកបានលក់បានរហូតគាត់ឯងក៏100ដុល្លារសោះ150ហាត់ឯងមកអីគេដល់គេមិនទាន់ចង់ទៀងហ្នឹងអាឡូវចាំដៃមិនខ្វាច់150បងឯងសោះអាហ្នឹងមកចូលចូលបោកអីអាឡូវសួរអញ្ចេះយើងរកស៊ីប៉ុណ្ណឹងយកទុនសាក់2លានដុល្លារមែនទេលក់អីណូតែ150ហាត់ឯងមកអីគេឡានលក់បានរហងៃតើ150នេះបងឯងគិតមើលតើបោកអត់ហើយដល់ពេលសារព័ត៌មានមកគាត់ចេញមកតាក់សអឺខ្ញុំមកដល់សារព័ត៌មានមកតែយើងសប្រាយខ្ញុំហ្មងចាបាទមិនយើងដឹងឥឡូវអាចយកខ្ញុំនិយាយឥឡូវខ្ញុំសុំនិយាយម្ដងបានទេតើឥឡូវយើងសុំស្ដាប់គេឥឡូវស្ដាប់ស្ដាប់ខ្ញុំវិញសារព័ត៌មានមកទូសុំលុយបាទណូតើឥឡូវលោកអ៊ីណូសុំជឿសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំសិនខ្ញុំយល់ណានៃកំហឹងរបស់ម្ចាស់បំណុលបាទបាទនៅពេលដែលខ្ញុំបានបើកឃ្លាំងឡានណាចូលកន្លះលានណាគាត់ក៏មានលទ្ធភាពបាក់ឡើងកន្លះនេះដូចគ្នាអញ្ចឹងពេលនោះខ្ញុំកង្វះខាតហើយព្រោះការរកស៊ីបានមិនខ្ចីគេគឺមិនទៅមុខកើតទេមិនមែនយកលុយទៅលេងស្រីឬក៏យកលុយទៅមានផឹកស៊ីញ៉ៃញ៉ៃណាអញ្ចឹងខ្ញុំបានឆាតទៅលោកស្រីម្ដានហើយនៅក្នុងក្រុមថាម៉ោង 4:54 នាទីគឺមុននឹងធនាគារខំខ្ញុំទៀតខ្ញុំណូធនាគារអាចជួយសាក់ស្រីបានអេបអេខ្ញុំបានគឺបានឆាតទៅថាយថាម្ដានជួយបោកការប្រាក់បន្តិចតើប៉ុន្មានដោយសារខ្ញុំបានបង្វិលលុយមកបានហើយហីតែថ្ងៃនេះវាសប្រាយតែម្ដងអត់ប្រាប់ខ្ញុំទុកមុនក្រុមទុកមុនឬក៏មានចេតនាចង់ធ្វើបាបខ្ញុំបាទនៅមុខឃ្លាំងខ្ញុំទាំងនោះបណ្ដាបណ្ដីខ្ញុំដកដុល្លារខ្ញុំមកគ្រឿងលក់ខ្ញុំលក់ជូនបាទវាអាចជាចេតនាមិនបាននៅសុកសុកមានសារព័ត៌មានម្ដងមុខឃ្លាំងឡានខ្ញុំឥឡូវយើងចាប់ហើយមកម៉ោង 4:54 នាទីបានឆាតទៅគាត់ហើយថាលោកស្រីម្ដានមុនរឿងកើតឡើងបាទមុនរឿងកើតឡើងទៀតជួយបោកការប្រាក់បង្លិនឲ្យខ្ញុំបន្តិចបន្ទាប់មកទ្រីគេអេខំមកខ្ញុំអឺបាទបងប្រុសអេងបរិគាត់បានទៅទ្រីគេបើកខ្សែឲ្យខ្ញុំមិនទៅបានបញ្ចូលលុយចូលផងអញ្ចឹងឥឡូវចេះកុំឲ្យវែងឆ្ងាយខ្ញុំលក់ឡានទៅមួយគ្រឿងវាចំណេញទៅហើយអញ្ចឹងខ្ញុំសូមចេះខ្ញុំសូមសំទោសសម្រាប់លោកស្រីម្ដានទៅសំទោសសម្រាប់បងបរិសំទោសសម្រាប់បងម៉ាលីនៅសហរដ្ឋអាមេរិកដោយមានការយឺតយ៉ាវណាឥឡូវយើងមិនបាច់លើកភាពកូវីដមកនិយាយទេដោយសារតែយើងកម្ចីគេយើងមានមេធាវីត្រឹមត្រូវឥឡូវចេះស្អែកបញ្ចប់ណាទាំងការប្រាក់ក៏ដូចជាលុយសុតជូនគាត់តែម្ដងបាទស្អែកចុះហើយជាម៉ោងធ្វើការល្បាក់ម៉ោង10ព្រឹកម៉ោង10ព្រឹកហើយខ្ញុំចាំមកគាត់ចាំខ្ញុំនៅតាក់តោចាំខ្ញុំមកផ្សាយទៀតអរគុណច្រើនបងចង់អាចតាំងចេញទៅវិញបានបាទឥឡូវបងប្រុសគាត់ថ្ងៃស្អែកគាត់មានដំណោះស្រាយជូនគាត់ម៉ោង10ព្រឹកបើសិនជាបងឲ្យទុកចិត្តអាដាជំនាញមួយនេះសូមសើបប្រវត្តិវាឲ្យបានច្បាស់លាស់បាទព្រោះមនុស្សនេះខ្ញុំមានច្បាប់នេះទៅត្រឹមត្រូវវានៅបោកប្រាក់ខ្ញុំវាអួនឡើងវាសេះបើកន្លះឡានកន្លះលានដុល្លារ2លានសុំបីតការប្រាក់មួយខែ150ក៏វាបោកប្រាស់ខ្ញុំដែរអត់បងឲ្យខ្ញុំទៀតតាពុកម៉ែបងប្អូនទុកចិត្តវាដល់ណាទៀតតារាជំនាញហាតារាជំនាញពំអាដាតារាជំនាញបានតែឈ្មោះតែវាស្អុយឈ្មោះបាត់ហើយបាទអញ្ចឹងឥឡូវសុំកុំយើងកុំនិយាយអីទៅសុំកាត់បងត្រឹមនឹងគាត់មានដំណោះស្រាយជូនបងមក10អញ្ចឹងមក10យើងនឹងមកកន្លែងទីតាំងនោះទៀតតែមានអ្នកសារព័ត៌មានមកមកគាត់ចេញមកតែដោះស្រាយអញ្ចឹងមកមក10យើងនឹងណាត់គ្នាមកមកគាត់បួនមកបើសិនជាខ្ញុំមកតែឯងប្រហែលគាត់គិតបែបទៀតហើយប្រហែលគាត់មានខ្នងប្រហែលរីកគាត់ទៀតបាទសុំមិនឲ្យខ្ញុំមកយកលុយហ្នឹងគាត់សិនយ៉ាងមកនេះយកខ្ញុំថាយកដល់ឃ្លាំងទៅខ្ញុំទុកកិត្តិយសគាត់ព្រោះឲ្យខ្ញុំចង់មកទេបោកខ្ញុំរហូតខ្ញុំមានឆាតដល់បងតែខ្ញុំចេះជឿបងបោកខ្ញុំរហូតឥឡូវនេះគេសន្យាតារាចម្រៀងមួយរូបហ្នឹងសន្យាជាមួយនឹងបងតើបងជុកទុកចិត្តគាត់យ៉ាងម៉េចឥឡូវខ្ញុំទុកចិត្តត្រុសត្រាងឡាយមកសារព័ត៌មានព្រោះខ្ញុំបោកខ្ញុំមកចាច់ចរណាខ្ញុំអត់ជឿទៀតទេបាទបាទអញ្ចឹងបានន័យថាគាត់លើកឡើងគាត់លើកឡើងគាត់ថាសម័យកូវីដមានលុយតែឡានលក់បានរហូតបងគេគាត់និយាយហីដល់ក្រុមហ៊ុនទៀតបោកនេះបោកនោះរហូតហេតុអីលុយខ្ញុំខ្ញុំសុំតការសោះ150ហេតុអីមកឲ្យខ្ញុំដើរមិនទាន់ទៅតែគាត់សន្យាខែ6ហ្នឹងនឹងដាក់លុយឲ្យខ្ញុំអត់ដល់ធនាគារទេមកគាត់ធ្វើឆាតមកខ្ញុំឃើញអញ្ចឹងមាននៅគាត់ដើរវត្តអីហ្នឹងអញ្ចឹងថាសុំពុកម៉ែបងប្អូនទាំងអស់មុនទុកចិត្តអារាជំនាញ
សានសិទ្ធិរដ្ឋហៅអ៊ីណូសូមសួរប្រវត្តិវាច្បាស់លាស់សូមបីតែខ្ញុំមានមេធាវីត្រឹមត្រូវនៅវាបោកប្រាស់វាអួតសិតឡើងសិតដល់មួយខែ2លានអីគេបើក្រៅបាន2លាន2លានដុល្លារការប្រាក់មួយខែ150បងខ្ញុំអញ្ចឹងឥឡូវអូនអរគុណច្រើនបងទាំងពីរហើយសូមសម្រួលអារម្មណ៍យើងស្ដាប់ទាំងសងខាងអឺឥឡូវក៏បានមកបច្ចាក់ក្រុមការងារបងប្អូនបាទមនុស្សវាលេខ100ណាគាត់បានមកបច្ចាក់ក្រុមការងារខ្ញុំហើយអញ្ចឹងឥឡូវយើងនឹងមកមើលទាំងអស់គ្នាថ្ងៃស្អែកបតាំងទៀតមួយទៀតខ្ញុំនិយាយអស់ប្រងថ្ងៃហ្នឹងខ្ញុំកុំឲ្យត្រូវចាញ់បាក់ទុំទីនគាត់មួយក្បាលទៀតប្រលួងប្រៃខ្ញុំឲ្យដេញទុំទីនជំនួសវាបាទយកឈ្មោះខ្ញុំដេញឲ្យវាកាច់អារបស់វាពីរក្បាលឲ្យដេញមួយក្បាលគេឲ្យដេញទាំងពីរឯងបងចាគេឲ្យងាប់មួយនៅមួយបើតែប្រលួងប្រៃខ្ញុំហើយខ្ញុំអត់ព្រមអត់ព្រមគាត់ថាខ្ញុំចិត្តមិនបាននិយាយទៅដល់រាយមានអានេះពុពលសាហាវចិត្តមិនបានពុពលថាខ្ញុំចិត្តមិនបានជួយខ្ញុំទៅគេខ្លះមានចិត្តដីទៀតនោះដល់គេល្អនោះតារាគេល្អណាស់គេថាល្អណាស់បងតែនេះមួយថោកទីបំផុតអាអ៊ីណូនេះគាត់ថាថាខ្ញុំចិត្តមិនបានគាត់ខ្ចីតុងទៀងក៏ឲ្យយកតុងទៀងគាត់អាលេងពីក្បាលគេឲ្យដេញតាមក្បាលទេតើគាត់តុងក្បាលអញ្ចឹងខ្ញុំលេងពីក្បាលវានៅទ្រូទាំងពីរអញ្ចឹងគាត់ឲ្យខ្ញុំជិះដេញតុងទៀងជំនួសគាត់យកអារបស់គាត់អញ្ចឹងថ្ងៃក្រោយខ្ញុំមានបញ្ហាឲ្យទៅយកលុយយកមិនបានដេញមិនបានមកគាត់យករបស់ខ្ញុំទៅឈ្មោះខ្ញុំងាប់ហើយហ្នឹងបងខ្ញុំសំណាងណាស់ដែលវាចេញបាក់តុងទៀងនោះទៀតអរគុណច្រើនឥឡូវយើងថ្ងៃស្អែកយើងនឹងមើលរឿងរ៉ាវថ្ងៃស្អែកបន្តទៀតអរគុណច្រើនបងស្រីបាទបាទអឺប្រិមិត្តដែលកំពុងទស្សនារាល់ការផ្សាយបន្តផ្ទាល់របស់អាសាព័ត៌មាន SB ទីបោះនិងអាសាព័ត៌មាន ST ST T បាទ ST T បាទដែលមកធ្វើសកម្មភាពតាមដែលបងប្រុសដែលជាម្ចាស់បំណុលគាត់កើតទុកមិនសុខចិត្តនឹងរឿងរ៉ាវតារាចម្រៀងមួយរូបដែលបានខ្ចីលុយគាត់ចំនួន10000ដុល្លារឥឡូវនេះគឺដំណោះស្រាយរបស់តារាចម្រៀងនេះគឺបានចេញមកភ្លាមភ្លាមតែម្ដងបាទព្រឹត្តិកម្មភ្លាមភ្លាមតែម្ដងនឹងធ្វើការដោះស្រាយជូនម្ចាស់បំណុលនៅនឹងទីតាំងថ្ងៃស្អែកវិលម៉ោង10តាមការណាត់របស់ភាគីដែលជាហៅថាអ្នកដែលខ្ចីលុយបាទអ្នកដែលខ្ចីលុយមកដោះស្រាយជាមួយនឹងម្ចាស់បំណុលនៅថ្ងៃស្អែកវិលម៉ោង10ព្រឹកយើងនៅរងចាំទស្សនានឹងតាមដានភិកគីសងខាងនឹងតំណងមកកាន់ក្រុមការងារ SBT ពោះនៅពេលថ្ងៃស្អែកបន្ថែមទៀតផងដែរបាទតែបងសុំកាត់ថាតើទៅអូនមកបងហ៊ានមកបាទសិនបងអូនអូនអត់មកបងមកទៅដែរវាចាត់ទុកតែមកភិកទៅបាទអឺឥឡូវនេះគឺបាទអញ្ចឹងគាត់នៅតែបញ្ជាក់ថាត្រូវការអ្នកសារព័ត៌មានថ្ងៃស្អែកអ្នកសារព័ត៌មាននឹងមកបន្ថែមទៀតជូនទៅដល់បងប្អូនប្រជាពលរដ្ឋបាទអរគុណណាអរប្រិមិត្តដែលបានចូលទស្សនារាល់ការផ្សាយបន្តផ្ទាល់នៅរឿងរ៉ាវនេះយើងនឹងរងចាំតាមដានទស្សនានុភាពបន្តនៅថ្ងៃស្អែកជាមួយនឹងខ្ញុំបាទឆេមវិជនផងដែរខ្ញុំបាទឆេមវិជនដែលជាក្រុមការងារយើងនឹងធ្វើការសួរម្ដងទៀតនៅរឿងរ៉ាវនេះបាទកុំបិទកុំបិទបងស្រីឥឡូវបន្ថែមទៀតបាទឥឡូវ 9K ចូលមើលចាប់ 10K ហើយខ្ញុំគាត់ថាសុំសហការទូសហការមិនទៅយ៉ាងមួយទៀតបងប្អូនទាំងអស់25ខែក្រុងព្រមទាំងពុកម៉ែបងប្អូនដែលជាជាជនខ្មែរនៅឯនេះសមត្ថតោនាងខ្ញុំជួបពាក្យថាបោកទំនុកចិត្តរបស់ខ្ញុំចំនួន 10,000 ដុល្លារជាមួយនឹង30%ឈ្មោះក្នុងសង្ឃប្រវត្តិរបស់គាត់តែគាត់30%ហើយត្រូវគាត់លោកអ៊ីណូជាតារាចម្រៀងដែលល្បីហើយជាតខែកែឡានមួយដែរកែឡានលើផ្លូវយ៉ាងខ្លាំងមួយខ្ញុំក៏ចង់ពីហូតដែរតែលោកក៏បើខ្លួនគាត់តែហេតុផលអីបានតកាប្រាក់100ដុល្លារ150ដុល្លារសោះគាត់បងឲ្យខ្ញុំតតែធនាគារខ្ញុំទៅដកសាយបងខ្ញុំទៅដកសាយបានធនាគារគេនឹងកាក់តងគាត់ហីអញ្ចឹងគាត់មានល្បិចហើយមានខ្ញុំតែដឹងខ្លួនចាំតាមណាឲ្យមិនសងខ្ញុំហើយក្នុងខែ5ហ្នឹងខ្ញុំទទួលដដែលដដែលបងខ្ញុំវានៅអាមេរិកខ្ញុំប្រាប់ជួយទូតលុយទៅបំបានឲ្យដើមណាហើយកុំបញ្ជាអញ្ចឹងខ្ញុំត្រូវការលុយព្រោះខ្ញុំជាប្រាក់គេដែរចាហើយកុំបោកគ្នាឯងអញ្ចឹងអាខ្ញុំអានេះញ៉ាំស្គាល់គ្នាបងនៅវាបោកខ្ញុំជួយច្រើនណាហើយតែពេលរួចទៅថាសុំកិច្ចការខ្ញុំទៅអត់ដែលកិច្ចការចុងក្រោយទៀតតែគាត់មាននិយាយថាឆាប់មួយបងខ្ញុំហ្នឹងគាត់សុំថ្ងៃបោះថ្ងៃបោះក្នុងខែ5នេះតែម្លង3អាទិត្យហើយខ្ញុំចាំហ្នឹងណាបងអញ្ចឹងគាត់ថានឹងទូទាត់ចុះឥឡូវទៅមកទូទាត់ផងហ្នឹងគាត់តែអ្នកសារព័ត៌មានមកថាគាត់ថាសុំទូទាត់ការតោះតែដកសាយមិនបានទៅនិយាយគេខកទៅគាត់បងគាត់ធ្វើល្បិចធ្វើឆាប់មកយើងសងលុយទាំងអស់ហើយមកគ្នាសាប់មកមានក៏អត់សងទេជុំតែខ្ញុំជិះឡានមកយកការរមុខហ្នឹងគាត់ក៏ឲ្យខ្ញុំថានៅកន្លែងខ្ញុំឃើញណាស់ខ្ញុំហ៊ានចូលឯងគេចូលចូលធម្មតាហើយខ្ញុំថាឲ្យមកសងកន្លែងតើខ្ញុំទុកមុខមាត់គាត់ហើយរឿងអស់ហ្នឹងខ្ញុំនិយាយមួយម៉ាត់ចេះខ្ញុំទុកមុខគាត់ទាំងអស់ហើយគាត់បោកទំនុកចិត្តខ្ញុំហើយគាត់និយាយថាដោយសារខ្ញុំដឹងស្រាប់ហើយសិតកិច្ចពោះវារោមបានតែបងអាចឆែកមើលភេកគាត់បានណាលក់ដាច់ខ្លាំងណាស់ដោយសារគេស្រឡាញ់ពេញចិត្តគាត់ទុកចិត្តគាត់ប៉ុន្តែមិនទិញណាមិនទុកចិត្តអ្នកណាម្នាក់ណាយើងសុំរបស់គេច្បាស់សិនអ៊ីណូតារាចម្រៀងអូនសុំដកតិច
បាទអឺឥឡូវនេះគឺបងប្រុសមកតាំងទេបងអូនសុំសួរមកតាំងទៀតរឿងរ៉ាវនេះគាត់បងឥឡូវសុំខិតមកនេះហ្មងយកកុំឲ្យទៅដល់ចំគេយកនៅលើផ្លូវសាធារណៈអ្នកគ្នាបាទអញ្ចឹងនៅរឿងរ៉ាវនេះតើបងជាម្ចាស់បំណុលហ្នឹងគាត់មានដំណោះស្រាយជូនបងនៅថ្ងៃស្អែកហើយតើឥឡូវនេះបងមានអ្វីសំណុំពរជាចុងក្រោយចូលដល់ស្រែគ្រប់គ្រាន់ថាខ្ញុំពរទី1ឲ្យអ្នកខ្សែតមកដែរបងខ្ញុំប្រុសមកព្រោះមនុស្សគាត់កលេចកលុចណាស់អាហ្នឹងកលេចកលុចណាស់បាទវានិយាយបាត់ឯក្នុងដៃរហូតអញ្ចឹងខ្ញុំមកទុកចិត្តវាទេបាទសូមបែរតែមានវាទៅវិញទៅត្រូវគាត់វានៅប្រែកលាស់រហូតគាត់តែមានអ្នកសារព័ត៌មានមកបានវាថាអូខ្ញុំរកស្រែខ្ញុំបាទបាទចន្លងមកគឺវាដែររកស្រែខ្ញុំទេវាខូចឈ្មោះតារាជំនាញគេនៅដីទៀតនេះទាំងវាតារាជំនាញអ៊ីណូនេះហើយអ៊ីណូនេះបាទនេះអានេះថោកទៀតបាទគេណាថោកដូចវាទេឥឡូវខ្ញុំសុំបោកពីបងគាត់និយាយណាបាទខ្ញុំសុំបោកពីបងគាត់និយាយគាត់ថាលុយ 10,000 ណាធម្មតាយើងដឹងហើយសាយនឹងសាយតែមានបញ្ហាតម្កបាទដោយសារយកលុយ 10,000 ដុល្លារមករស់ស៊ីភិហុនមួយខ្ញុំបាទណាតែខ្ញុំចង់សួរថាអញ្ចេះហេតុអីការប្រាំដំបងឲ្យខ្ញុំផងចា៎ពីអ្នកបងប្អូនវានឹងគឺកលេសកលុចដូចគ្នាចា៎ការប្រាំឲ្យដំបងឲ្យខ្ញុំផងហើយយើងលក់បានតាអត់ឯងមិនបងការប្រាក់ខ្ញុំបងតែមួយខែដំបូងហ្នឹងហើយរហូតដល់ខែហួស2021ខែ2ថ្ងៃទី1ឥឡូវវា2021ខែ6ថ្ងៃទី6នៅតែអត់ឲ្យទៀតហើយគាត់ថាធម្មតាខ្ចីទៅយកទៅលក្ខណៈតក្រុមហ៊ុនរ៉ូស៊ីវាមានពាក់ព័ន្ធក្រុមហ៊ុនរ៉ូស៊ីពាក់ព័ន្ធនឹងជ័យលុយគឺពាក់ព័ន្ធជាមួយខ្ញុំផ្ទាល់ហើយមានពាក់ព័ន្ធរ៉ូស៊ីជាមួយគ្នាអឺរ៉ូស៊ីឡានលុយអីហ្នឹងអត់មានលិខិតនេះគឺលិខិតជ័យលុយតែមនុស្សវាពីអ្នកបងប្អូនវានេះវាបកកែដល់សារណាមុខសារព័ត៌មាននិយាយត្រូវឥឡូវបានតែឥឡូវជុំក្រោយបងមានអីចំណងពោជាចុងក្រោយខ្ញុំចង់បានពីចុងក្រោយគាត់សងលុយខ្ញុំមែនខ្ញុំក៏សុខចិត្តដែរបងសងលុយសាព័ត៌មានមកដែរបាទបាទតែសងសាព័ត៌មានមកខ្ញុំទុកចិត្តបាទបាទបាទអរគុណច្រើនបងអរគុណច្រើនទាំងពីរបាទសូមសម្រួលអារម្មណ៍ឲ្យនៅក្នុងផ្ទះបាទប្រិមិត្តដែលបានចូលទស្សនារកការផ្សាយរបស់ SBT Box ខ្ញុំបាទរិទ្ធិវិជនជាមួយនឹងបងប្រុសដែលជាម្ចាស់បំណុលហើយជាមួយនឹងភិក្ខីដែលគាត់ជាអ្នកដែលចម្ពាក់លុយបាទគឺទៅលើបងស្រីគាត់នឹងមានដំណោះស្រាយជូនជនរងគ្រោះដែលជាម្ចាស់បំណុលនៅថ្ងៃស្អែកទាំងអស់គ្នាផងដែរហើយប្រិមិត្តដែលកំពុងទស្សនាចិត្ត 10K ជាងនេះគឺយើងនឹងរងចាំតាមដាននៅថ្ងៃស្អែកនៅរឿងរ៉ាវដល់ក្តៅកគុកមួយនេះតើនឹងមានដំណោះស្រាយជូនទៅដល់ម្ចាស់បំណុលយ៉ាងម៉េចផងដែរបាទអរគុណណាស់ប្រិមិត្តបានទស្សនារកការផ្សាយរបស់ SBT ពោះខ្ញុំបាទជាវិជននឹងបិទបញ្ចប់ការឡាយនៅត្រឹមនេះសូមខន្តីពេលទៅរកការអធិប្បាយឬមួយក៏រកការលើលួខ្វះខាតត្រង់ជម្រាបប្រកាសណាមិនសំរុំពីខ្ញុំបាទជ័យវិជននិងភិក្ខីដែលជាម្ចាស់បំណុលផងដែរយើងធ្វើការឡាយនេះគឺយើងឡាយនៅលើផ្លូវសាធារណៈមិនអាចទៅឡាយនៅលើហាងឬទៅមុខហាងទេបាទសូមបញ្ជាក់ម្ដងទៀតយើងឡាយនៅលើផ្លូវសាធារណៈហើយភិក្ខីទាំងសងខាងបានតំណែងគ្នារួចរាល់ហើយបាទយើងមកឡាយធ្វើការបដិរូបភាពជូនទៅដល់បងប្អូនប្រជាពលរដ្ឋផងដែរអរគុណណាស់ខ្ញុំបាទជ័យវិជននិងបិទបញ្ចប់ការឡាយបាទសូមគោរពនឹងជម្រាបសួរប្រិមិត្តដែរកំពុងទស្សនារាល់ការផ្សាយបន្តផ្ទាល់របស់សារព័ត៌មាន SBT Post ស្នេហាជាតិនិង STP បាទដែលកំពុងតែធ្វើសកម្មភាពនៅវេលាម៉ោង 6:35 នាទីនៅថ្ងៃទី6ខែមិថុនាឆ្នាំ2021ថ្ងៃនេះគឺយើងទទួលបានព័ត៌មានពីបងប្រុសដែលជាម្ចាស់ហាងលក់រថយន្តមួយកន្លែងដែលគាត់កើតទុកមិនសុខចិត្តទៅលើរឿងតារាមួយរូបដែលបានធ្វើការខ្ចីលុយរបស់គាត់ចំនួន 10,000 ដុល្លារហើយបានគាត់តំណែងតំណងមកកាន់ក្រុមការងារ SBT ប៉ុស្តិ៍ហ្នឹងដើម្បីឲ្យជួយផ្សព្វផ្សាយនៃព័ត៌មានរឿងរ៉ាវនេះដោយសារតែបរោះដែលឲ្យខ្ចីលុយហ្នឹងគឺគាត់ឲ្យលុយគេថាសែកបាទលុយអត់ចេញបាទឥឡូវនេះយើងចង់ដឹងរឿងរ៉ាវនេះច្បាស់ការនឹងលម្អិតយ៉ាងណាយើងនៅទៅជួបជាមួយនឹងបងប្រុសដែលជាម្ចាស់ហាងដែលបានតំណែងតំណងមកកាន់ក្រុមការងារ SBT ប៉ុស្តិ៍ផងដែរបាទជំរាបសួរបងបាទខ្ញុំបាទដែលមកពីក្រុមការងារ SBT ប៉ុស្តិ៍ហើយបងមានរឿងរ៉ាវអីដែរដែលបងបានតំណែងតំណងមកក្រុមការងារខ្ញុំឲ្យផ្សាយនឹងបងសុំខិតអមុខតិចបងបាទបាទបងលោកសានជឿរិតហៅអ៊ីណូតែបានឲ្យសែកមកខ្ញុំមកសន្លឹក 10,000 ដុល្លារ ABA ដែលខ្ញុំទៅបើគឺអត់មានលុយសោះបាទធ្វើឲ្យខ្ញុំមានអារម្មណ៍មួយថាមនុស្សម្នាក់នេះបោកបោកកាស្រងហ្មងបោកខ្ញុំទៅហៅទំនុកចិត្តតែថាទំនុកចិត្តតែគាត់ខ្ញុំឲ្យលុយគាត់ខ្ចីណាបាទកិច្ចសន្យាក្តាស់មេធាវីខ្ញុំមានមួយគាត់ទៅបែរទៅខាងកាមេរ៉ាបាទកិច្ចសន្យាខ្ញុំមានទាំងអស់មិនគួរណាគាត់បោកទឹកចិត្តខ្ញុំនៅថាហ្នឹងឯងសានទៅរត់ហៅអាអ៊ីណូនេះក្តាស់របស់វាបាទ
ហើយគាត់ខ្ចីលុយបងតាំងពីឆ្នាំណាពេលណាដែរដែលបានរហូតដល់បងកាត់ទុកមិនសុខចិត្តទៅអ្នកណោមកក្រុមការងារយើងឲ្យផ្សាយនឹងថ្ងៃរួមគឺ2020ខែ8ថ្ងៃទី5បាទហើយគាត់មានឈ្មោះគេដែរដែលគាត់បានឲ្យខ្ចីលុយបងឈ្មោះប៉ាត់របស់គាត់ក្នុងតាញាបានសានសុខសភារិទ្ធតែបច្ចុប្បន្នគាត់ជាតារាចម្រៀងនៅសុខផ្នែកដែលល្បីយ៉ាងគេហើយជាតកែឡានមួយនេះហើយទី2ឈ្មោះគាត់ខាងក្រៅក្នុងសិល្បៈអីណូបាទអ៊ីណូចាហើយគាត់ចៃលួយបងចំនួនប្រហែល100,000 ដុល្លារដែរដែលមិនតន់សងបងរហូតដល់ចៃ100,000 ដុល្លារ100,000 ដុល្លារបាទបាទចៃហ្នឹងគឺយើងគិតព្រមព្រៀងយ៉ាងម៉េចដែរនៃការចៃហ្នឹងទី1គឺយើងមានលក្ខិតមេតាវីមួយគាត់បងត្រឹមត្រូវបាទហើយនេះមេតាវីណាគឺត្រឹមត្រូវប្រហែលមានដៃគាត់ត្រឹមត្រូវកិច្ចសន្យាត្រឹមត្រូវនឹងការប្រាក់យើងគិតតែខ្លួនថ្លៃបំផុត10,000ការប្រាក់តែបើគិតជា10,000កាត់តែ150ទេក្នុងមួយខែហើយសម្រាប់ការប្រាក់វិញគាត់បង់បានតែមួយខែតំបងផុតបន្ទាប់ពីនោះគាត់អត់ដែរបង់ទេដំណោះស្រ័យគាត់ក៏កិច្ចពីយើងរហូតក្នុងថ្ងៃនេះផ្ទាល់យើងអត់ដឹងថាគាត់បោកយើងដដែលទេទៅដកសាច់នៅអីអនមុននឹងបន្តិចហ៎បងទីដកមានលុយទេអត់មានលុយសាច់សួយបាទគាត់ដកបានសុំបង់ចុះវេលាដែលបងប្រទៅបាត់សាច់ចំនួន100,000 ដុល្លាររបស់លោកសានសភារដ្ឋហៅអីនោះបាទនៅមកប្រមាណដែលបងទៅបើកមានសាច់នៅអ៊ីអនពីរបងពេលដែលខ្ញុំទៅបើកមកប្រហែលម៉ោង5 4ជាង5ម៉ោង5រងាចថ្ងៃទី6ខែ6ឆ្នាំ2021នេះបងបាទបាទបាទអញ្ចឹងសម្រាប់ប្រាក់នេះសាច់នេះខាងធនាគារបានឆ្លើយថាម៉េចដែរបងគេថាខ្ញុំបើកបានបើកអត់បានតែម្ដងបាទចាអញ្ចឹងខ្ញុំជាសាព័ត៌មាន CSP TV ក៏ដូចជាអង្គភាពសាព័ត៌មានផ្សេងផ្សេងក៏ពមានជាអ្នកកាត់ដីសម្រាប់លើរឿងលួចនេះបាទបាទព្រោះតែខ្ញុំបានចូលសភាសម្រាប់បងស្រីនិងបងប្រុសក៏ដូចជាអន្តរភាពផ្សេងបាទអញ្ចឹងបងចង់មានវិធានការបែបណាសម្រាប់ការបងប្រុសតារាចម្រៀងលោកអ៊ីណូជពាក់លុយបងនិយាយទៅខ្ញុំចង់ឲ្យវាចេញមកដល់ក្រៅជាមួយខ្ញុំសារព័ត៌មានហ្នឹងហ្មងវាមិនគួរណាវាតារាចម្រៀងដល់ល្បីឈ្មោះស្រុកខ្មែរម្នាក់វាមានកែឡានត្រឹមត្រូវមិនគួរណាវាធ្វើចឹងតែខ្ញុំចង់ចាំងតែខ្ញុំមានក្រដាស់មេតាវិត្រឹមត្រូវគឺវាឲ្យសាច់ស្អុយមកខ្ញុំបាទបងបាទឲ្យវាចេញមករកស្រ័យនេះឡានវានៅហ្នឹងតោះនេះក្រដាស់មួយបាទអញ្ចឹងនេះបងនេះចេញមើលនេះបាទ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 អញ្ចឹងបងសុំគិតអង្គវិញសុំគិតទៀតបាទស្រ័យក៏ដូចជាម្ចាស់មួយបាទគាត់គ្រាន់តែចង់បានឥឡូវនេះបងមានសំណួរចង់ឆ្ងល់ហេះបងកាត់ទុកសុខចិត្តរឿងអីបានតំណងមកអ្នកសាព័ត៌មានឲ្យជួយផ្សព្វផ្សាយនឹងចង់ដឹងរឿងអីប្រកបដែរទី1បោកគំនុកទុកចិត្តលុយចំនួន100,000 ដុល្លារការប្រាក់បងតខែដំបងទេបន្ទាប់ពីហ្នឹងគឺអត់ដែរទេបាទនិយាយទៅគឺផុតកំណត់2021ខ្ញុំរហូតផុត2021ខែពេញថ្ងៃទី6បាទអញ្ចឹងបន្តមកឥឡូវគឺវាលុះច្រើនហើយការបងតខែបងឯងគាត់ខ្ចីហ្នឹងគឺរយៈពេលជិតមួយឆ្នាំហើយបងជិតមួយឆ្នាំហើយហើយគាត់សងបានប្រហែល100%ដែរអត់ដែរសងការប្រាក់បងមកម្ដងគាត់ចោលចាស់ដែរទេខិតមុខយើងរហូតអញ្ចឹងសុំសួរថាសួរបងស្រីហើយលក្ខណៈនៃការខ្ចីលុយពីបងស្រីនេះតាំងពីខែប្រហែលហ្នឹងបងនិយាយរួមទៅ2020ខែ8ទី5បន្តែចេញសាច់គឺផុតថ្ងៃទី6ខែ2 2021បាទបាទអញ្ចឹងរយៈពេលប្រហែលជា3-4ខែបងអត់ទេលើចូល10ខែជាងហើយបងគាត់ពីខែ8មក2020ឥឡូវខែ6ថ្ងៃទី6អូខេចាសាច់រយៈកាលលោកបងប្រុសអ៊ីណូគាត់ចៃប្រាក់តាំងពីខែ8 2020នោះបាទចាបាទអញ្ចឹងរហូតមកដល់ខែ6ឆ្នាំ2021នេះកំពុងមានដំណោះស្រាយសម្រាប់បងមែនទេនឹងឯងបើកទំនុកចិត្តបើកទំនុកចិត្តខ្ញុំនឹងបើកសាយគឺឲ្យសាយស្អុយមកខ្ញុំចឹងបងមានឯកសារតែពាក់ព័ន្ធតែត្រឹមត្រូវទេបងខ្ញុំមានកម្មមេតាវិខ្ញុំត្រឹមត្រូវអានេះនេះឯកសារដែលគាត់សញ្ញាលោកអ៊ីណូហៅនេះសារទៅថាអ៊ីណូដែលឲ្យសាយស្អុយមកខ្ញុំបាទសាយរបស់ប្រុសសារសុភារិតហៅបងប្រុសអ៊ីណូបាទបងសុំនេះគឺសាយពាក្យដែលគាត់ពាក្យខ្ញុំរហូតបាទគឺសាយនេះក៏មានលុយទេចឹងប្រហែលស្រឹកហើយបងនៅក្នុងសាយហ្នឹងសាយទី1នេះគឺពាពេលបាទពេលគាត់ណាបាទខែ4ខ្ញុំទៅពេលគាត់តាំងពីខែ1មកដល់ខែ6អញ្ចឹងសឹកតែបើកអត់ចេញទាំងអស់អានេះជាបើកអត់ចេញទាំងអស់សាយចុងក្រោយនេះចៃសងក្រោយហ្នឹងគឺគាត់សន្យាច្បាស់ឡងមកយើងច្បាស់លាស់ខ្ញុំត្រូវខ្ញុំជាប្រាក់លុយគេដែរខ្ញុំត្រូវការយកលុយនេះដើម្បីទៅសងគេតែមកគួរណាតារាល្បីទៅខ្មែរហើយអ៊ីណូនេះវាបោកគំនុកចិត្តខ្ញុំដល់យ៉ាងហ្នឹងបាទតារាជំនាញដល់ល្បីឈ្មោះទៅខ្មែរម្នាក់ដែរមិនគួរណាថោកទាបបំផុតប
ដែលឲ្យសាយស្អុយមកខ្ញុំខ្ញុំមានអារម្មណ៍មិនខ្មាស់គេនេះនេះដែរនៅពេលដែលបងចូលទៅបើកលុយនឹងនៅក្នុង EO នៅក្នុង EO នេះគេថាម៉េចដែរបងគេថាលុយបើកបានបើកបានហើយគេឲ្យសមត្ថកិច្ចមកស៊ូនាំបងអត់ពេលដែលបងបើកលុយអត់បានទេអូពេលនេះអត់មានទេអត់មានណាអត់មានសមត្ថកិច្ចទេបើសិនជាបងបើកលុយអត់បានអញ្ចឹងថ្ងៃក្នុងទរាគីមួយមួយគេនឹងឲ្យសមត្ថកិច្ចយកមកស៊ូនាំនៅរឿងរ៉ាវដែរបើកលុយអត់មានទេក៏មានបងមានទេសំខាន់ថាសាយនឹងដកបានគឺសាយដកបានតែដល់យើងថាសាយនឹងដកបានតែថាសាយនឹងដកបានទេបងសាយសួរទៅបងទៅដកហុចឲ្យគេនេះគេថាមិនខ្ដល់គេថាសាយបើកបានថាសាយបើកបានប៉ុន្មានស្លឹកតែដកបានទាំងអស់នឹងតែគេថាគឺសាយចុងក្រោយតែគាត់បញ្ជាក់ថាសុំទៅបន្តអូសាយចុងក្រោយហ្នឹងគាត់ថាសញ្ញាថាប្រហែលបើកបានឲ្យបានអានេះសាយដែលគាត់ពាក្យសុំពាក្យពេលពាក្យរហូតបាទបាទការប្រាក់គឺឲ្យខ្ញុំតែមួយខែគត់បាទអូឥឡូវគាត់មកណាបាទឥឡូវគាត់មកហើយបាទឥឡូវបងប្រុសនឹងមកបាទគឺយើងនឹងមានអាជាជំនាញសួរបងខ្ញុំជាអ្នកព័ត៌មានអឺបងប្រុសដែលជាម្ចាស់លុយហ្នឹងគាត់ថាបងជិះពាក់លុយគាត់យ៉ាងម៉េចដែរបងអាចជួយបញ្ជាក់អូអឺដោយសារពួកគាត់ធ្លាប់ជាដៃគូរបស់ខ្ញុំខ្ញុំបានធ្លាប់បង្វិលការងាររឿងតលាក់ឡានគឺកម្ចីពីបងប្រុសគាត់ $10,000 បាទឥឡូវនេះកំពុងតែរៀបចំធៀបរៀបចំជូនគាត់អីបាទអាការហ្នឹងគឺខ្ញុំបានចូលរួមសហការជាមួយលោកស្រីម្ដាននិងបងប្រុសបរិគ្រូជានៅខាងបងប្រុសនៅខាងសរមរិទ្ធបងម៉ាលីនក្នុងការតម្លាក់រយុនការខ្ញុំតម្រៀរោស៊ូមុនដបងណាយើងលុយដែលសងខ្ញុំគឺខ្ញុំបើកប៉ែស្អុយមិនក្រៃដល់អញអត់អីបងឯងបើកគំនិតចិត្តឯងសាហាវខ្ញុំរៀបចំជូនបងបាទខ្ញុំរៀបចំជូនបងយើងនិយាយស្រួលបងសុខភាពរមៀនបងឲ្យពាក់ព័ន្ធជាមួយខ្សែស្អីស្អុយមែនអីអឺតាក់ទងនឹងខ្សែនេះគឺនៅពេលដែលយើងផុតនៃការកងត្រាដែលយើងសញ្ញារ៉ាប់រងត្រឹមទៅជាមួយនឹងមេតាវីយើងរៀបចំលុយដាក់ចូលខ្សែនឹងជូនគាត់តែយើងមិនទាន់បានរៀបចំបាទយើងមិនទាន់បានរៀបចំតាមខ្ញុំមិនខ្សែដៃខ្ញុំទៅបើគឺខ្សែស្អុយខ្ញុំសុំមើលតិចមើលមិនដែរមើលបានតែកាន់ទេបាទមើលអឺចេះស្ដាប់ខ្ញុំសិនបាយគេមានការផ្ន់ច្រឡំបន្តិចបាទបន្តិចជាការតម្កល់សែកទេណាបាទតម្កល់សែកនៅពេលដែលយើងតម្កល់សែកនៅពេលដែលការរស់ស៊ីដបងណាគេហៅការតម្កល់សែកអញ្ចឹងធម្មតាការតម្កល់សែកហ្នឹងប្រកាសជាភាគីណាមួយគេនិយាយឲ្យគេថាឧទាហរណ៍ថាបើសិនជាដល់កំណត់ណាមួយដែលយើងអត់ទាន់បានប្រគល់ប្រាក់ប្រគល់អីអញ្ចឹងណាអញ្ចឹងគេនឹងយកសែកហ្នឹងទៅបើកដើម្បីអីប្រខូចគេឈ្មោះគេជាទូទៅប៉ុន្តែខេសនេះយើងអាចនិយាយបានថាបើសិនជាគាត់នៅតែប្រមព្រៀងក្នុងការសងប្រាក់នឹងទេវាអត់ជាបញ្ហាទេខ្លាចតែគាត់និយាយថាអូការងារហ្នឹងគាត់ប្រកាសជាអត់សងអត់អីចឹងភាគីខាងម្ចាស់លុយគាត់មានសិទ្ធិយកសែងទៅបើកដើម្បីប្រគល់គេឈ្មោះព្រោះជាទូទៅតាំងពីដំបូងឡើយសែងហ្នឹងប្រកាសជាអត់មានលុយទេបន្តែជាទំនុកចិត្តក្នុងការចេញសែងមួយដើម្បីអាងថាភាគីដែលខ្ចីលុយគាត់ពិតជាម្ចាស់ភាគីលុយទេណាគេដឹងមកគេថាសែងប្រកាសជាអត់លុយទេប៉ុន្តែបើករណីភាគីដែលខ្ចីយកទៅគាត់អត់សងទេឬក៏គាត់មានចេតនាគេចវេះគេនឹងយកខេសហ្នឹងយកសែកហ្នឹងយកទៅបើកហើយនៅពេលតែគេបើកចឹងបុគ្គលគាត់អាចខុសឈ្មោះយល់ទេអានេះគឺខេសចឹងទេប៉ុន្តែយើងបកវិញយើងសួរថាតើគាត់ពិតជាមានបំណងក្នុងការគេចវេះលុយបំណុលហ្នឹងឬក៏យ៉ាងណាអញ្ចឹងណាតែបើសិនគាត់អត់មានការគេចវេះបំណុលហ្នឹងទេអាហ្នឹងវាអត់បញ្ហាទេឥឡូវខ្ញុំគីមកវិញទៀតបងឥឡូវថាបន្តិចបាទយើងសែកខែទៅបីការប្រាក់មិនដែរបងបងមួយខែគត់ឯកការបងបើសិននេះមានដោះស្រាយដល់ថាទៅសងលុយមានការសងឯងទៅបីក៏កាប់ប្រាក់បងឥឡូវចេះខ្ញុំអត់ធ្វើបើសិននេះគឺសមត្ថផងឯងជាដាល់បីឯងគួរបងលុយអញអីមិនគួរណាបងកាប់ប្រាក់អញឈប់ឯងសែកថ្ងៃ6ស្ដាប់គាត់និយាយសែក6អញទៅបើមិនក៏បានលុយឥឡូវចាំនិយាយចឹងឥឡូវថាខុសឈ្មោះយ៉ាងម៉េចឥឡូវកាប់ប្រាក់ក៏អត់ដល់ឯងបីអញខ្ញុំនិយាយវិញតើតើបងបងនេះនិយាយវិញឥឡូវគាត់ក៏អត់បានកាប់ប្រាក់ក៏ឲ្យបងឯងអូខេគេនិយាយសែកឯងទៅបើអត់មានលុយខុសឈ្មោះយ៉ាងម៉េចយាយចាំបាញ់តើបងខ្ញុំខ្ញុំខ្ញុំចូលខាងនោះឥឡូវអត់ឲ្យចូលឲ្យវិញអាណាចង់ប្រខុសឈ្មោះឯងឥឡូវការប្រាក់គាត់ថាបងឯងឥឡូវតើខ្ញុំនិយាយទីបានដែរលុយក៏អត់មានអាណាប្រខុសឈ្មោះអាណាឥឡូវគេកំពុងតែវែងញ៉ៃក្នុងការដោះស្រាយដោះស្រាយយ៉ាងម៉េចលុយគេនឹងសងប៉ុន្តែឥឡូវសងមិនបើការប្រាក់ឲ្យអញខ្ញុំនឹងឥឡូវសងសុខនេះគេអត់មានណានេះពេលស្ដាប់សិនសុំពេលស្ដាប់សិនណាខ្ញុំមកចាំឲ្យគាត់និយាយទេយើងនិយាយយើងអត់មានដំណាក់ស្រាយយើងនិយាយបើគាត់និយាយមិនបាច់ថាគាត់និយាយទេគាត់គួរតែព្យាយាមចឹងគាត់និយាយវិញចាគាត់ឯងនឹងស្គមឲ្យមកថាលុយចេញឆ្ងាយគាត់បងប្រុសខ្ញុំបង្កើតចឹងគាត់គាត់ជួយឥឡូវជាបឋមខ្ញុំមកក៏សុំជារីវដល់បងប្អូនដល់គ្នាបាទយើងមានការផុតផុនច្រឡំចំណុចទី1មុនដំបូងគឺខ្ញុំបានកម្ចីថវិកាពីបងប្រុសរបស់បងប្រុសបរិនៅខាងសហរដ្ឋអាមេរិកគឺបងប្រុសម៉ាលីន
ចំនួន10,000 ដុល្លារសម្រាប់រៀបចំនៅការបន្ថែមថវិកាពីលើនៃការកាត់រថយន្តពេលនោះគឺមាននៅមេតាវីគាត់ប្រតិមានដៃត្រឹមត្រូវរយៈពេល6ខែយើងនឹងផេបេកជូនទៅវិញប៉ុន្តែក្នុងអំឡុងពេលដែលលុកដោននេះខ្ញុំក៏មានការរាំងស្ទះដែរហើយខ្ញុំក៏បានខលទៅជំរាបសួរដល់បងប្រុសរបស់គាត់បងប្រុសម៉ាលីនដែលនៅខាងសហរដ្ឋអាមេរិកថាបងតាក់ទងនឹងការប្រាក់ប្អូននឹងបង្វល់ជូនបងក្នុងពេលរយៈពេលឆាប់ៗនេះដោយសារខ្ញុំបង្វល់ដីខ្ញុំទៅបាត់ដបងដែរអញ្ចឹងខ្ញុំកំពុងរៀបចំបានចរចាជាមួយបងប្រុសគាត់រួចរាល់ជាស្រេចហើយហើយប៉ុន្តែខ្ញុំមកដឹងថ្ងៃនេះសូមបាទបាទបាននិយាយពីបងម៉ាលីននៅខាងអាមេរិកហើយហើយចេញថាមានទាំងអស់មាន voice ក៏ដូចជាមានការស្នើសុំពន្យាពេលបាទអញ្ចឹងបងប្រុសបរិយគាត់ជាអ្នកសាក់សេជំនួសបងប្រុសម៉ាលីនបងប្រុសបកការរបស់គាត់ជាសាក់សេម្ចាស់លុយបាទអញ្ចឹងយើងមានឯកសារតោះឥឡូវតទៀតតទៀតបាទឥឡូវអញ្ចឹងតទៀតបងអាចឥឡូវចេះឥឡូវសួរសាក់សេឈ្មោះពីណាគេមេធាវីនេះខ្ញុំមិនជួបបងខ្ញុំឥឡូវឲ្យគាត់និយាយចប់សិនខ្ញុំជួបមើលនិយាយរហូតទៅហើយអូខ្ញុំមិនចេះហត់ទេឥឡូវចេះទៅបើសិនជាមិនកបឲ្យវែងឆ្ងាយច្រើនស្អែកខ្ញុំរៀបចំតវិការទាំងការរកអានជូនគាត់តែម្ដងទៅបាទអញ្ចឹងស្អែកហ្មងបាទបាទស្អែកតែម្ដងបាទបងប្រាប់ទៅណាឥឡូវហ្នឹងគាត់យ៉ាងនេះនិយាយបង្ខំថាការប្រាប់ឲ្យខ្ញុំគឺឈ្មោះព្រោះខ្ញុំតាញ់ញ៉ាំរបស់ខ្ញុំនេះគាត់មកលើបាទគាត់មកលើឥឡូវយ៉ាងម៉េចឥឡូវបងឯងសួរថានេះឈ្មោះពីណាតាញ់ញ៉ាំឈ្មោះណាគេខ្ចីលុយនេះអូមិនធម្មតាបាទឥឡូវនឹងគាត់មានកិច្ចសន្យាគាត់ថាថ្ងៃស្អែកនឹងគាត់ដោះស្រាយជូនបងស្រីឥឡូវយ៉ាងម៉េចមិនខ្ញុំទៀតឥឡូវខ្ញុំបោះស្រាយណាខ្ញុំមកស្រាយបោះខ្ចីលុយ10,000 ដុល្លារបងគាត់និយាយមិញណាបាទខ្ចីលុយ10,000 ដុល្លារគាត់ថាបញ្ចូលលុយរកស៊ីពាក្យហ៊ុនណាបាទអាហ្នឹងខ្ញុំអត់ដឹងលើទេតែសំខាន់2020ខែ8ថ្ងៃទី5អញ្ចឹងគាត់សុំចងរយៈពេល6ខែ2021ខែ2ថ្ងៃទី5ទៅផុតប៉ុន្តែសាយជាងសាយថ្ងៃទី6ខែ2ហោះណាដែលថាក្នុងថ្ងៃនេះយើងអត់យកទេប៉ុន្តែគាត់បងការបានតែមួយខែដំបូងផុតបាទបន្ទាប់ពីនឹងមិនដែរតែខ្ញុំទេបងខ្ញុំឈឺនៅអាមេរិកអូខេជួយដោះស្រាយលុយគាត់ថាកុំមិនសាឡាក៏លុយបានរាល់ថ្ងៃបាទហើយមិនសងគេ150ខ្ញុំសូមឆាប់ចុះភ័យគាត់មកខ្ញុំសូមឆ្លើយតបវិញតែមិនសងទេអ្វីដែលគាត់បាននិយាយជាការបន្តអស់បាទអ្វីដែលគាត់និយាយអ្វីដែលគាត់និយាយជាការបន្តអស់ស្រាប់តែសិនឥឡូវដានខ្ញុំពេលនេះខ្ញុំនិយាយបន្តិចវិញបាទចង់ជម្រាបសួរដល់បងប្អូនថាអ្វីដែលគាត់និយាយត្រឹមត្រូវហើយអត់ខុសទេប៉ុន្តែដូចខ្ញុំបានឆាតទៅបងប្រុសនៅសហរដ្ឋអាមេរិកហើយឆាតហ្នឹងខ្ញុំថាខ្ញុំសុំនិយាយបន្តិចបាទខ្ញុំបាននិយាយថាបងទុកពីពេលបន្តិចដោយសារខ្ញុំត្រូវបង្វិលការងារដីរបស់ខ្ញុំមួយកន្លែងមួយកន្លែងនៅខេត្តបាត់ដំបងដើម្បីរៀបចំជូនបងបានដាច់ប្រៃឲ្យបងប្រុសបងប្រុសនៅអាមេរិកក៏បានថាអូខេបងយល់ពីដែរចំណត់ពេលលុកដោនដោយសារខ្ញុំត្រូវចំណាយទុនជាច្រើនអំពីនៅការទម្លាក់ឡានរបស់ខ្ញុំអញ្ចឹងដល់ពេលដល់គាត់និយាយត្រឹមត្រូវហើយគាត់និយាយត្រឹមត្រូវហើយអញ្ចឹង